បងប្អូនចង់ចូលរួមការពីជាតិបងប្អូនអាចចូលរួមទៅតាមមុខងាររបស់បងប្អូនម្នាក់បានដូចជាការរកស៊ីបងប្អូនព្យាយាមរកភាពច្នៃប្រឌិតខ្ពស់នៅការធ្វើការរកស៊ីនៅក្នុងស្រុកក៏ដូចជានាំចេញទៅក្រៅប្រទេសឬក៏ធ្វើជំនួយនៅក្រៅប្រទេសសម្រាប់អ្នកធ្វើការខិតខំធ្វើការនៅក្នុងក្រុមហ៊ុនបាទធ្វើមិនឲ្យផលិតភាពយើងកើនឡើងយើងបានទទួលប្រាក់ខែច្រើនក្រុមហ៊ុនក៏រីកចម្រើននោះក្រុមហ៊ុនអាចបង់ពន្ធជូនរដ្ឋដែលអាចរួមចំណែកក្នុងការពីជាតិផងដែរហើយសម្រាប់បងប្អូនជាពិសេសសិស្សសានុសិទ្ធបាទគឺអាចជាខំប្រឹងរៀនក្រេបចំណេះដឹងបាទដើម្បីឲ្យយើងមានចំណេះដឹងធ្វើឲ្យយើងក្លាយជាពលរដ្ឋនិងអ្នកធ្វើការដែលមានសក្តានុពលខ្ពស់និងមានផលិតភាពខ្ពស់ធ្វើឲ្យប្រទេសជាតិរីកចម្រើននៅថ្ងៃអនាគតអញ្ចឹងទាំងអស់គ្នាអាចចូលរួមការពារជាតិបានដោយនៅសកម្មភាពរបស់យើងដែលយើងធ្វើបាទអញ្ចឹងសំខាន់សកម្មភាពយើងធ្វើតែម្ដងការដែលបញ្ចេញយោបល់ comment ទៅលើ social media ជាចំណែកទូចមួយទេតែចំណែកធំបំផុតគឺសកម្មភាពយើងធ្វើតែម្ដងអញ្ចឹងខ្ញុំជំរុញឲ្យបងប្អូនទាំងអស់គ្នាចូលរួមការពារជាតិដោយធ្វើឲ្យមានសកម្មភាពដែលជំរុញនៅសេដ្ឋកិច្ចឬក៏ផ្ដល់នៅសក្តានុពលទៅដល់សេដ្ឋកិច្ចជាតិនៅថ្ងៃអនាគត